សួស្តីលោកលានាងជាទីមេត្រីសមាគមពុទ្ធសាសនាវៀតណាមជាស្ថាប័នសាសនាមួយនៃរដ្ឋាភិបាលប៉ាក់គូមីនីវៀតណាមនៅថ្ងៃទី1ដើមខែធ្នូនេះបានចេញលិខិតអញ្ជើញមួយធ្វើសេចក្តីអញ្ជើញស្ថាប័នសាសនានិងស្ថាប័នពាណិជ្ជកម្មចំនួន9របស់រដ្ឋាភិបាលរបបអាណាគុំយួននៅក្នុងខេត្តលុងហោនឹងពលរដ្ឋ Khmer ក្រមអ៊ុយមកជួបជុំគ្នានៅក្នុងវត្តម៉ង្កលបូរេត្រនុំសិក ដើម <tod SCI noise metricena> <tod> ្បីធ្វើក <tod> ិច្ចការអ្វីមួយដែលសមាគមពុទ្ធសាសនាវៀតណាមហៅថាជួមពិធីប្រកាសសេចក្តីសម្រាប់វិន័យលើភិក្ខុតច្ចន្ទរាជាប្រជ័យអធិការវត្តត្រនុំសេកយោងតាមសេចក្តីប្រកាសជាភាសាយួននេះបានបញ្ជាក់ថាស្ថាប័នសាសនាដែលដឹកនាំដោយប្រសងមហាយានរបស់យួននិងមកជួបជុំគ្នានៅក្នុងវត្តត្រនុំសេកនៅវេលាម៉ោង2រសៀលថ្ងៃអាទិត្យទី3ខែធ្នូស្អែកនេះ ដើម្បីធ្វើកិច្ចការអ្វីមួយដែលសមាគមប្រសងមហាយានរបស់យួនលើកឡើងថាអនុវត្តតាមផែនការប្រកាសសិកដីសម្្រាច់មន្តតូលស្កលភិក្ខុថច្ចန္ដារាជាប្រសងសមាជិករបស់សមាគមពុទ្ធសាសនាវៀតណាមតទៅទៀតសូមបញ្ជាក់ថាមុនពេលសមាគមប្រសងមហាយានយួនចេញលិខិតអញ្ជើញនោមគ្នាមកវត្តប្រកាសមន្តតូលស្កលប្រដែកប្រគុណថច្ចန္ដារា ជាប្រសងសមាជិកនៃសមាគមប្រសងយួននោះនៅថ្ងៃទី22និង23ខែវិច្ឆិកាសប្ដាកន្លងទៅនេះអាជ្ញាធរនៃរបបអណានិគមយួនបានសហការគ្នាជាមួយនឹងក្រមជើងកາງមួយក្រុមនាំគ្នាមកលំពាត់វីយប្រហាឬវត្តត្រនុំសេកក្នុងនោះមានការប្រៅអង្គើហឹង្សាឬប្រសងនឹងពុទ្ធបរិស័ទថាក់ទម្លោះទ្វាចូលវត្ត គបដំគ្រោះចូលរបងវត្តព្រមទាំងពុនលិចទូករបស់ប្រសង់សម្រាប់ប្រើនិមន្តទៅបិណ្ឌបាតទៀតផងស្របពេលដែលអាជ្ញាធរយួនកំពុងតែរៀបចំផែនការមកជួបជុំគ្នាក្នុងវត្តដើម្បីប្រកាសមិនទទួលសកលប្រដែកប្រគុណថច័ន្ទដារាជាប្រសង់សមាជិកនៃសមាគមពុទ្ធសាសនាមហាយានយួននោះ ព្រះដេចប្រគុណថាចន្ទរាបានប្រកាសសិកដីនិមន្តនឹងអញ្ជើញធ្វើសិកដីនិមន្តប្រ ස ងនឹងអញ្ជើញបុរដ្ឋខ្មែរក្រមនៅគ្រប់ទីតីអោយមកចូលរួមពិធីបន់កតញ្ញូដែលព្រះអង្គនឹងប្រារព្ធនៅក្នុងវត្តរនុំសេកនាថ្ងៃសៅរ៍នឹងអាទិត្យទី2នឹងទី3ខែធ្នូដើម្បីរំលឹកគុណដល់ព្រះអุปជាលទាំង15ចំនួននៅវត្តរនុំសេកចំថ្ងៃដែលក្រមអាជ្ញាធរយួនក្រុងណ옴គនៀមកវត្តនៅថ្ងៃនោះដែរ ព្រះដេចប្រគុណតជន្ទរាបានថ្លែងយ៉ាងនេះថាឯក្នុងករណីនេះខ្ញុំមកករណនាអាត្មាភៀបសូមដំណែងប្រសង់វត្តប្រជុំផលមកលបុរីត្រនុំសេកដែលស្ថិតនៅក្នុងភូមិផ瑙ឃុំកំពង់សក្សាថ្មីកាត់ឡុងហោបានដំណឹងអំពីបွန်កតញ្ញូកតវទីរំលឹកគិនប្រឧបជាគ្រប់ចំនួនតាំងដល់15ប្រអងនាមមណ្ឌលវត្តប្រជុំផលមកលបុរីត្រនុំសេក ដោយឆ្នៃសូមអសិរខុនទាំងអស់នៅក្នុងមណ្ឌលវត្តត្រនំសេកជ្រៀបដើម្បីនិមន្តជួមក្នុងកម្មវិធីបនកតញ្ញូកតោទីរំលឹកគុណប្រឧបជាតាំង15ប្រអងនៅពេលថ្មីថ្មីនេះប្រដែកប្រគុណថច្ច័នដារាបានប្រកាសមិនព្រមថត់នៅក្រោមការគ្រប់គ្រងរបស់សមាគមពុទ្ធសាសនាវៀតណាមជាស្ថាប័នសាសនាមួយដឹកនាំដោយប្រសងមហាយានយួន គណៈដែលវត្តអារាមនានារបស់ជនជាតិដើមថ្មែក្រុំនៅដេនដេកម្ពុជាក្រមចិត្ត500ពវត្តត្រូវស្ថាប័នសង្ខរបស់ជនជាតិយួនមួយនេះគ្រប់គ្រងទាំងស្រុងស្ថិតនៅក្រមការត្រួតត្រារបស់សមាគមសង្ខមហាយានយួនវត្តអារាមរបស់ជនជាតិដើមថ្មែក្រុំត្រូវប្រឈមនឹងការរំលាយពុទ្ធសាសនាបន្តិចម្ដងបន្តិចម្ដងដោយមិនមង្ហួជាម កាណាដាអាចញាតធូនីរបបអណានិគមយួនកំពុងតែជួលអុកឡុកនឹងធ្វើទុបបុកម្នេញប្រសាងនឹងពររតថ្មែក្រមនៅវត្តរនុំសេកនោះតំណាងរដ្ឋាភិបាលវៀតណាមកំពុងតែឡើងឆ្លើយបំភ្លឺនៅចម្ពោះមុខកណៈកម្មាធិការលុបបំបត្តិការរិះអង្គពុជសាសដែលហៅកាត់ជាភាសាអង់គ្លេសថាសឺតនៅទីក្រុងសឺណែវប្រទេសស្វីសចាប់ពីថ្ងៃទី20ខែវិច្ឆិកាដល់ថ្ងៃទី8ខែធ្នូនេះ ស្ដីពីការអនុវត្តលើអនុសញ្ញាអន្តរជាតិស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងពូជសាសន៍នៅក្នុងមហាសន្និបាតនៃអង្គការសហប្រជាជាតិនេះតំណាងសហព័ន្ធកម្ពុជាក្រមនាងគឹមពុទ្ធានីបានឡើងថ្លែងនៅសិក្ខាសាលាការរបស់សហព័ន្ធកម្ពុជាក្រមជម្រាបអំពីបញ្ហាប្រឈមរបស់ជនជាតិដើមខ្មែរក្រមនៅដែនដីកម្ពុជាក្រមដែលកើតឡើងដោយការប្រកាន់ពូជសាសន៍ពីរបបអាណានិគមយួនសាប់ថ្ងៃ នៅក្នុងសេចក្តីថ្លែងការណ៍នេះក៏បានរំលឹកអំពីករណីអាជ្ញាធរយូនចាប់សកម្មជន Khmer ក្រមទាំង4អ្នកនិងបញ្ហាចូលឈ្លានពានវត្តរនុំសេកផងដែរនៅក្នុងសេចក្តីថ្លែងការណ៍នេះសហព័ន្ធ Khmer កម្ពុជាក្រមបានដាក់សំណួរទៅកណ្ដិកជំនាញអង្គការសហប្រជាជាតិអយស៊ូទៅប្រតិភូវៀតណាម លើចំណុចសេរីភាពសាសនាថា head away បានជាបុរដ្ឋខ្មែរក្រមត្រូវរបបយួនបដិសេតសិទ្ធិបង្កើតអង្គការសាសនាឯក្រិចនឹងថាទង្វើនេះស្របតាមស្តង់ដារអន្តរជាតិស្តីពីសេរីភាពសាសនាដែរឬទេយោងតាមមាត្រា2នៃអនុសញ្ញាអន្តរជាតិស្តីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងពូជសាសន៍បានបញ្ជាក់ថាប្រទេសហថ្លេខេមិនត្រូវអនុវត្តការរើសអើងពូជសាសន៍នៅក្នុងស្ថាប័នសាធារណៈ មិនឧបធមការពីឬគមត្រលការរើសអើងជាតិសាសន៍ទេពីនិតឡើងវិញនៅគោលនយោបាយដែលមានស្រាប់ហើយកែប្រែឬលុបចោលនូវអ្វីដែលបង្កឬបន្តការរើសអើងពូជសាសន៍ហាមឃាត់តាមមជ្ឈបាយសំស្របទាំងអស់រួមទាំងប្របការរើសអើងពូជសាសន៍ដោយបុគ្គលនិងអង្គការក្នុងដែនសមត្ថកិច្ចរបស់ខ្លួននិងលើកទឹកចិត្តដល់ក្រមឬចលនា នឹងមតិបាយផ្សេងទៀតដែលជួយដល់ការលុបបំបាត់ឧបសគ្គរវាងពុយសាស់និងរៀបរັງការបែងចែកពុយសាស់តើប្រទេសវៀតណាមបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិលើសន្ធិសញ្ញានេះនៅក្នុងឆ្នាំ1982ក្ដីតែមកដល់ពេលនេះរបបអណានិគមយួននៅតែបន្តរឹះអើងនិងរំលាយពុយសាស់លឿនจนចិត្តដើមខ្មែរក្រមជាបន្តបន្ត ដោយជាករណីចាប់សកម្មជនសិទ្ធិមនុស្សខ្មែរក្រមនឹងចូលវាយប្រហារវត្តត្រនុំសេកជាដ ாம் ដោយក្រំតែប្រសាងនឹងពលរដ្ឋខ្មែរក្រមទាំងនោះប្រើនូវសិទ្ធិរបស់ខ្លួនជាជនចិត្តដ ாம் តែប៉ុណ្ណោះយងតាមសិទ្ធិជនចិត្តដ ாம் ខ្មែរក្រមគ្រប់រូបមានសិទ្ធិសម្ bracht វាសនាខ្លួនដោយខ្លួនឯងនិងមានសិទ្ធិកំណត់អត្តសញ្ញាណរបស់ខ្លួនដោយសេរីខ្ញុំថាច់ប្រេជាទឿន នៃសម្លេងកម្ពុជាក្រម VOKK ធ្វើសេចក្តីរាយការណ៍ពីសហរដ្ឋអាមេរិក